ចាំលោកនាងជាទីមេត្រីយើងមិនទាន់ទៅណាពីខេត្តប្រសេះអនុនៅឡើយទេអាញាធរនៅក្នុងខេត្តនេះបាននឹងថាសមត្ថកិច្ចបានរកឃើញសាកសពស្ត្រីជនជាតិអង់គ្លេសម្នាក់នៅរុស្ស៊ីថ្ងៃទី 6 ឆ្នាំរស់នៅក្រុងវើលស៊ីងប្រទេសអង់គ្លេសនាងបានបាត់ខ្លួនកាលពីថ្ងៃទី24ខែតុលាក្រោយពីនាងបានទៅកំសាន្តនៅតំបន់កោះរងសន្លឹមក្នុងសង្កាត់កោះរងអរិយាពេល 3 ថ្ងៃលោកឃៀងភិរមបដិសេធមិនធ្វើអត្ថាធិប្បាយលម្អិតពីមូលហេតុនៃការស្លាប់នេះទេលោកថាដោយសារមន្ត្រីជំនាញកំពុងធ្វើកសោះវិច័យនិងស៊ើបអង្កេតបន្ថែម រកឃើញហើយណាបាទតែគេហៅកោះឆ្លាមណាខេត្តកោះកុងជាប់ព្រំដែនថៃហើយគេកំពុងធ្វើកសោះវិច័យណាអត់ទាន់អាចឆ្លើយបានទេកំពុងធ្វើកសោះវិច័យបាទយកមកលើគោកដើម្បីឲ្យប៉លីសគាត់ធ្វើកសោះវិច័យណាអភិបាលខេត្តប្រសេនុលោកគួចចម្រើននៅរសៀលថ្ងៃទី 6 តុលាបានដឹកនាំកម្លាំងសមត្ថកិច្ចរុករកស្ត្រីបរទេសនៅតំបន់កោះរងទាំងមូលនិងបែងចែកកម្លាំងសមត្ថកិច្ចស្វែងរកគ្រប់ច្រកល្ហកតាមយន្តហោះតាមបន្ទប់ផ្ទះសំណាក់និងមុជទឹកក្រោមបាតសមុទ្រជាដើមមន្ត្រីនាំពាក្យសមាគមអាតហុកលោកសឹងសានការណាបារម្ភថាករណីនេះនឹងប៉ះពាល់ដល់សុខភាពនិងអារម្មណ៍ភ្ញៀវទេសចរជាពិសេសនឹងធ្វើឲ្យវិស័យទេសចរធ្លាក់ចុះមួយកម្រិតទៀតលោកជំរុញឲ្យអាជ្ញាធរត្រូវបង្ហាញមូលហេតុរ
ានការប៉ះពាល់ទៅដល់វិស័យទេសចរណ៍ហ្នឹងដូចជាស្ត្រីម្នាក់នៅខាងខេត្តកពតចឹងរងការរំលោភផ្លូវភេទមកលើគាត់ហើយបន្ទាប់មកយើងមានព័ត៌មាននេះថែមទៀតគឺវាកាន់តែធ្វើឲ្យព្រួយបារម្ភអំពីសវត្ថិភាពរបស់អ្នកទេសចរហ្នឹងហើយអញ្ចឹងដរាបណាសមត្ថកិច្ចនៅតែមិនទាន់ហាញអំពីមូលហេតុនឹងជាសាធារណៈដល់អ្នកតាមដានព័ត៌មានហ្នឹងទេអញ្ចឹងហើយជាមិនផុតទេអំពីការប៉ះពាល់នៅវិស័យទេសចរមន្ត្រីសង្គមស៊ីវិលរូបនេះផ្ដល់ទស្សនៈថាជនជាតិចិនអាចជាមុខសញ្ញាដែលបង្កអសន្តិសុខច្រើនជាងគេនៅខេត្តព្រះសីហនុហេតុនេះសមត្ថកិច្ចត្រូវពង្រឹងសុវត្ថិភាពនិងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យមានប្រសិទ្ធភាពយូរអង្វែងកាលពីថ្ងៃទី11ខែតុលាកន្លងទៅមានស្ត្រីជនជាតិបារាំងម្នាក់ត្រូវបានជនសង្ស័យ3នាក់ព្រួតគ្នាចាប់រុញនាងចូលក្នុងរថយន្តនៅពេលយប់រំលងអាធ្រាត្រយកទៅរំលោភបោកនៅម្ដុំឆ្នេរមាត់ព្រៃកំពតក្នុងខេត្តកំពតមន្ត្រីសង្គមស៊ីវិលមើលឃើញថាករណីនេះឆ្លុះបញ្ចាំងពីការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់អាជ្ញាធរនៅមានភាពខ្វះចន្លោះច្រើនដែលមិនបានផ្ដល់ភាពកក់ក្ដៅដល់ភ្ញៀវទេសចរនិងពលរដ្ឋឲ្យបានពេញលេញឡើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន